ແລະក្បែរបងជោកបងប្អូនក្បែរបងជោកនេះកន្លែងរំលឹកឋានបងជោកបាទចៃដានមកទុបទឹកប៉ុន្តែលឺលេងកែបស្រែកបាទពោះខំឥឡូវលែងហើយបាទអរគុណ